អូជប៉ុនគេធ្វើដូចយើងចឹងដែរ បាទបាទចាស់ចាស់នៅទីនោះគឺអត់មានពេលទំនេរអង្គុយលេងបៀទេអ៊ំគឺដូចអ៊ំចឹង ផ្លេច គាត់ ចូលផ្លេចលុយ បានសុខភាពគាត់ល្អចឹងហើយដូចអ៊ំចឹងសុខភាពល្អចឹងគឺគាត់ធ្វើទៅបែកញើស អើយអរគុណច្រើនអូសិត idol ហ្នឹងនេះអរគុណច្រើនណាស់ធ្វើការនៅណា ខ្ញុំតាមដានអ៊ំទៅនៅជប៉ុននោះ ទូអូអ្នកជប៉ុនហ្នឹង បាទខ្ញុំធ្វើការនៅជប៉ុន8ឆ្នាំអ៊ំហើយសកម្មភាពរបស់អ៊ំហ្នឹងគឺដូចអ្វីដែលគេជួយគាត់ធ្វើនៅជប៉ុនធ្វើ នៅជប៉ុនធ្វើដែរ បាទគឺយើងព្យាយាមចូលរួមសម្អាតទាំងអស់គ្នាដើម្បីឲ្យប្រទេសយើងស្អាត អូជប៉ុនគេធ្វើដូចយើងចឹងដែរ បាទបាទចាស់ចាស់នៅទីនោះគឺអត់មានពេលទំនេរអង្គុយលេងបៀទេអ៊ំគឺដូចអ៊ំចឹង ផ្លេចចូល គាត់ ផ្លេចលុយ បានសុខភាពគាត់ល្អចឹងហើយដូចអ៊ំចឹងសុខភាពល្អចឹងគឺគាត់ធ្វើទៅបែកញើស អើយអរគុណច្រើន បាទបាទអ៊ំបាទ នេះអ្នកជប៉ុនកូនសិស្សនៅជប៉ុន8ឆ្នាំហ៎ បាទខ្ញុំធ្វើនៅនឹង8ឆ្នាំ 8ឆ្នាំធ្វើនៅនឹងធ្វើអីគេ ខ្ញុំធ្វើខាងកសិកម្មអ៊ំ អូកសិកម្ម បាទអញ្ចឹងទៅពេលតនេតកែគាត់ឲ្យដើរសមាតាមភ្លឺបន្លាយដូចអ៊ំ ភ្លឺបន្លាយ បាទអានេះចេះអ៊ំបើសិនជាកាត់ចឹងហើយបើបានបាញ់ឆ្នាំទៀតអានឹងបានយូរ ដឹងបានឆ្នាំអីគេអត់សូវដឹងដែរ បាទយើងកាត់ចឹងហើយហើយបាញ់ឆ្នាំទៅនឹងបានយូរអាចបាន អានេះចិត្តមួយឆ្នាំពហុ បាទ លាស់វិញប៉ុណ្ណឹងអេដល់ថ្ងៃថ្ងៃ28ខែ10បានរួចមួយឆ្នាំ បាទហ្នឹងហើយ ព្រោះខ្ញុំចេញពីកន្លែងនេះដើមទីគេមកថ្ងៃ28ខែ10មួយឆ្នាំ ពីមុនជិះមកដល់អុបប្រុសហើយបន្លាយយល់ទឹមទឹមមកមកចំណងអ៊ំនឹងជិះតាមបន្លាយគឺមានការស្ដារអ៊ំ ស្ដារហ្នឹង បាទបាទមានការស្ដារទៅគឺទឹកវាអត់ទៅផ្ទះ បាត់ស្ទើ ហើយបើអត់ស្ដារទេអត់ផ្ទះ អូអត់ស្ទះ ផ្ទះហ្នឹងហើយគាត់អាចធ្វើបែប អូអានេះដល់ជួយទាំងអស់គ្នាអរគុណច្រើន ជូនពរអ៊ំឲ្យអាយុវែង សាធុ បានប្រជាជនទៀត អរគុណច្រើនអូនអឺ